Bà xong chùm riêng suốt bụng mẹ bóng ôn prostateទាំងអស់បាទនៅក្នុងវីដេអូមួយនេះដែរខ្ញុំនឹងបង្ហាញអំពីរបៀបនៅក្នុងការទាញយកវចនានុក្រcomputer អញ្ចឹងវចនានុក្រមនឹងគឺជាភាសាខ្មែរទេបងប្អូនទាំងអស់គ្នាអញ្ចឹងវាគឺជាការផ្ដល់ភាពងាយស្រួលមែនទែនសម្រាប់បងប្អូនទាំងអស់គ្នាក៏ដូចជាសិស្សានុសិស្សដែលគាត់កំពុងតែបន្តការសិក្សាឬក៏ពុកម៉ែបងប្អូនដែលមានបំណងឬក៏កំពុងតែបន្តការសិក្សាទៅលើ computer គឺជំនាញ computer ហ្នឹងអញ្ចឹងបងប្អូនអត់យល់នៅពាក្យមួយចំនួនឬក៏កន្លឹះមួយចំនួនដូចជាពាក្យដែលបងប្អូនអត់យល់ថាតើពាក្យហ្នឹងវាមានន័យថាយ៉ាងម៉េចអញ្ចឹងបងប្អូនអាចប្រើប្រាស់នៅ dictionary មួយហ្នឹងដែល dictionary ហ្នឹងគឺយើងគ្រាន់តែទាញយកវាមកដាក់នៅលើទូរស័ព្ទរបស់យើងមកគឺដាក់លើទូរស័ព្ទ smartphone ហើយយើងក៏អាចធ្វើការប្រើប្រាស់ដើម្បីឆែកក៏ដូចជាពិនិត្យមើលពាក្យផ្សេងៗដើម្បីឲ្យយើងអាចប្រែទៅយល់ន័យនៅក្នុងហ្នឹងបាទគឺអរគុណមែនតើសម្រាប់បងប្អូនទាំងអស់គ្នាហើយសម្រាប់អ្នកថ្មីហ្នឹងសូមកុំភ្លេចជួយចុច subscribe ម្នាក់មួយមុនពេលដែលយើងទៅទស្សនាវីដេអូនេះទាំងអស់គ្នាហើយសម្រាប់អ្នកចេះបងប្អូនអាចចុច like ឬក៏ share ទៅកាន់អ្នកដែលបងប្អូនស្រឡាញ់ចូលចិត្តហ្នឹងដើម្បីឲ្យគាត់ហ្នឹងគឺទទួលបានចំណេះដឹងទាំងអស់នេះដូចជាបងប្អូនទាំងអស់គ្នាដែរណាបាទដោយបងប្អូនបានដឹងហើយថា channel របស់ខ្ញុំគឺតែងតែបង្ហាញបងប្អូនអំពីរបៀបនិងកន្លឹះផ្សេងៗពាក់ព័ន្ធជាមួយនឹងចំណេះដឹងព្រោះថាការចែករំលែកនេះគឺជាការចូលរួមចំណែកមួយក្នុងការអភិវឌ្ឍនៅយើងហៅថាចូលរួមចំណែកក្នុងការអភិវឌ្ឍនៅធនធានមនុស្សអ្វីត្បិតថាយើងមិនអាចជួយបាននៅអ្វីជាច្រើនជាងនេះយើងក៏អាចជួយបានតាមរយៈនៅក្នុងការបង្ហាញពីកន្លឹះផ្សេងៗពាក់ព័ន្ធជាមួយនឹងរបៀបនៅក្នុងការទាញយកឯកសារឬក៏ការស្រាវជ្រាវហ្នឹងបាទអញ្ចឹងជាបន្តទៅឥឡូវយើងចូលទៅកាន់ Play Store បងប្អូនទាំងអស់គ្នាដើម្បីយើងអាចទាញយកនៅកម្មវិធីមួយនឹងបានណាអញ្ចឹងបងប្អូនត្រូវចូលទៅកាន់ Play Store បាទអញ្ចឹងនៅពេលដែលបងប្អូនចូលមកកាន់ Play Store ហើយបងប្អូនត្រូវ write search ដូចខ្ញុំណាបងប្អូនត្រូវ write ពាក្យថាខ្មែរ Computer Dictionary បាទគឺនេះបងប្អូនទាំងអស់គ្នាខ្មែរ Computer Dictionary បន្ទាប់ពីបងប្អូន write បែបហ្នឹងរួចហើយបងប្អូនចុច search កន្លែងនេះក៏បានឬក៏ចុចលើកន្លែងនេះក៏បានណាអញ្ចឹងខ្ញុំចុចលើនឹងតែម្ដងបាទអញ្ចឹងនៅពេលដែលបងប្អូនចុចមកបងប្អូននឹងឃើញទម្រង់បែបហ្នឹងគឺខ្មែរ Computer Dictionary អញ្ចឹងបងប្អូនចុចលើវាមកអញ្ចឹងបន្តមកទៀតបងប្អូនមើលកន្លែងនេះបើសិនជាបងប្អូនអត់ទាន់ធ្វើការទាញយកទេវានឹងមានពាក្យមួយថា install បាទវានឹងមានពាក្យថា install អញ្ចឹងបងប្អូនប្រហែលជាបានយល់ពាក្យព័ន្ធជាមួយនឹងការទាញយកនៅ application ហ្នឹងអញ្ចឹងបងប្អូនបើបានទាញយកហើយបងប្អូនគ្រាន់តែចុចពាក្យកន្លែង open នេះវានឹងបើកកម្មវិធីហ្នឹងបាទអញ្ចឹងនៅពេលដែលចុច open ទៅបងប្អូនឃើញទេអញ្ចឹងបងប្អូនអាច write ពាក្យបានជាច្រើនអត់ទេអូខេហ្នឹងហើយអញ្ចឹងនៅក្នុងហ្នឹងគឺវាមានពាក្យដែលនៅក្នុងភាសាពាក្យដែលជាពាក្យបច្ចេកទេសក្នុងការប្រើប្រាស់ computer ហ្នឹងគឺមានច្រើនមែនតើតោះនេះបងប្អូនបាទអញ្ចឹងឧទាហរណ៍ថាបងប្អូនអត់ចេះពាក្យអីគេ border បងប្អូនធ្លាប់ទៅគេឮតែគេនិយាយថា border and setting ហ្នឹងស្អីគេ border and setting អញ្ចឹងបងប្អូនអាច write ពាក្យ border សាក់មើលទៅវាចេញអត់ហ្នឹងណានេះ border argument អីចឹងណា border ឃើញទេសុំឃើញទេ border គឺសុំឃើញអត់ហ្នឹងហើយមានន័យថាដូចជាយើងដាក់បន្ទាត់ដាក់អីអញ្ចឹងឃើញទេយើងដាក់បន្ទាត់ដាក់សុំអីជុំវិញអត្ថបទហ្នឹងគឺយើងប្រើ border and shading មិនអញ្ចឹងហ៎បាទអូខេអញ្ចឹងបន្ទាប់មកទៀតបងប្អូនមើលកន្លែងនេះ absolute អីគេ absolute បាទដាច់ខាតអីចឹងទៅមានន័យថាពាក់ព័ន្ធជាមួយនឹងពាក្យកលឹះនៅក្នុងការប្រើប្រាស់ computer អូខេអញ្ចឹងខ្ញុំសាក search ពាក្យមួយទៀតឥឡូវខ្ញុំ search ពាក្យថាបងប្អូនចង់ search ពាក្យអីចេះយើងចង់ search ពាក្យថា argument ណា argument អីគេ argument ណាអូខេនេះខ្ញុំ write ពាក្យ argument បងប្អូនមើលចុចលើហ្នឹងទៅអង្គុយមកអានោះវាប្រែមក abbreviation អក្សរសង្ខេបអូខេអញ្ចឹងនៅពេលដែលបងប្អូនរៀន computer បងប្អូនជួបនៅពាក្យទាំងឡាយណាដែលបងប្អូនអត់ទាន់ចេះណាអត់ចេះប្រែវាឬក៏វាមានន័យថាយ៉ាងម៉េចហ្នឹងបងប្អូនអាចប្រើប្រាស់កម្មវិធីមួយនេះដើម្បីជាដំណោះស្រាយក៏ដូចជាឯកសារយោងមួយសម្រាប់បងប្អូនដើម្បីជាភាពងាយស្រួលនៅក្នុងការយើងសិក្សាឬក៏រៀននៅជំនាញ computer ហ្នឹងបាទអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាពេញចិត្តនៅវីដេអូមួយនេះហើយបងប្អូនអាចចុច subscribe បាននៅ channel របស់ខ្ញុំបានណាបាទអញ្ចឹង channel របស់ខ្ញុំគឺមាន3បងប្អូនទាំងអស់គ្នាហ្នឹងហើយគឺ channel ទាំង3ហ្នឹងគឺខ្ញុំមានគោលដៅក្នុងការបង្រៀនក៏ដូចជាចែកម្លែកចំណេះដឹងហ្នឹងតាមទិសដៅផ្សេងគ្នាអញ្ចឹងដើម្បីទទួលបាននៅវីដេអូល្អៗពាក់ព័ន្ធជាមួយនឹងកលឹះក្នុងការសិក្សាក៏ដូចជាវិធីសាស្ត្រផ្សេងៗនិងកលឹះផ្សេងៗហ្នឹងដែលជាចំណេះដឹងទូទៅសម្រាប់បងប្អូនប្រិយមិត្តបងប្អូនគ្រាន់តែចូលមកកាន់ YouTube ឬបងប្អូន write ពាក្យថាប៊ុនលៀង channel អញ្ចឹងបងប្អូនគ្រាន់តែ write ពាក្យថាប៊ុនលៀង channel បងប្អូនចុច search មកនេះចុច search កន្លែងនេះមកបាទ
ពេលដែលបងប្អូនចុច search បងប្អូននឹងឃើញ channel របស់ខ្ញុំបាទនេះអញ្ចឹងបងប្អូនចុចលើនឹងមកបាទហ្នឹងហើយបងប្អូនទាំងអស់គ្នាអូខេអញ្ចឹងនៅពេលបងប្អូនមកកន្លែងនេះបងប្អូននឹងឃើញហើយរបៀបទាញយកឯកសារស្ដីពីបច្ចេកទេសដាំដំណាំគ្រប់ប្រភេទអីហ្នឹងគឺខ្ញុំបានធ្វើការបង្ហាញពាក់ព័ន្ធនឹងរបៀបទាញយកអត់ទេបងប្អូនទាំងអស់គ្នាហើយកន្លែងនេះដូចគ្នាដែរប្រធានវិញ្ញាសានឹងអត្រាកំណែតទៅនឹងវិញ្ញាសាសម្រាប់ការប្រឡងនានាអញ្ចឹងបងប្អូនឃើញសុទ្ធតែជាចំណេះដឹងសម្រាប់បងប្អូនហើយពាក់ព័ន្ធជាមួយនឹងរបៀបនៅក្នុងការរកប្រាក់តាមរយៈប្រព័ន្ធអ៊ីនធឺណិតមួយចំនួនក៏ខ្ញុំបានបង្រៀនដែរណាអញ្ចឹងឃើញថាគឺជារឿងល្អមែនតើសម្រាប់បងប្អូនទាំងអស់គ្នាណាបាទអញ្ចឹងមួយ channel មួយទៀតបងប្អូនអាចចូលមកមើលបានណាបងប្អូនអាចចូលមកមើលបានអញ្ចឹងខ្ញុំថយក្រោយឲ្យបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនគ្រាន់តែរាយពាក្យថាចូលដក clear មួយមកប៊ុនលៀងអញ្ចឹងនេះគឺជាឈ្មោះពេញរបស់ខ្ញុំតែម្ដងបងប្អូនទាំងអស់គ្នាគឺឈ្មោះខ្ញុំចូលប៊ុនលៀងបងប្អូនរាយអក្សរតូចក៏បានអក្សរធំក៏បានអត់បញ្ហាទេណាហើយចុច search មកបងប្អូននឹងឃើញ channel មួយទៀតបាទនេះគឺជា channel នេះទៅតែខ្ញុំទៅតែបង្កើតទេគឺខ្ញុំមានទិសដៅនៅក្នុងការបង្រៀនបងប្អូនទាំងអស់គ្នាតាក់ទងជាមួយនឹងរបៀបទាញយកឯកសារក៏ដូចជាវិញ្ញាសាត្រៀមការប្រឡងផ្សេងៗហ្នឹងបាទនេះគឺវិញ្ញាសាជ្រើសរើសគ្រូបង្រៀនកម្រិតឧត្តមអញ្ចឹងបងប្អូនអាចចូលទៅទាញយកឯកសារតាមខ្ញុំបានព្រោះខ្ញុំបានធ្វើវីដេអូបង្រៀនពីអ្វីទាំងអស់ហ្នឹងដែរណាបាទហើយនៅមាន channel មួយទៀតដែលខ្ញុំបានធ្វើការបង្រៀនពាក់ព័ន្ធនឹងផ្សេងអ្វីផ្សេងទូទៅហ្នឹងហ្នឹងណាបាទអញ្ចឹងអរគុណច្រើនមែនតើខ្ញុំបង្ហាញ channel របស់ខ្ញុំតែពីរទេបងប្អូនអាចចូលទៅ subscribe បានព្រោះវាមានអត្ថប្រយោជន៍សម្រាប់បងប្អូនទាំងអស់គ្នាខ្លាំងមែនតើដើម្បីទទួលបានចំណេះដឹងទាំងអស់ហ្នឹងអញ្ចឹងអរគុណណាសម្រាប់ការគាំទ្រកន្លងមករហូតមកដល់ពេលនេះហើយសង្ឃឹមថាបងប្អូននឹងពេញចិត្តសូមកុំភ្លេចជួយចុច like ហើយឬក៏ comment នៅក្នុងវីដេអូរបស់ខ្ញុំបានណាបាទអរគុណបងប្អូនទាំងអស់គ្នាជួបគ្នាក្នុងវីដេអូក្រោយបាទជម្រាបលា